អង្គការសិទ្ធិមនុស្សអន្តរជាតិទទួលឲ្យកម្ពុជាដោះលែងក្រុមជនអនាថាឃុំនៅមណ្ឌលព្រៃស្ពឺត្រូវឡំមកឯព័ត៌មានសិទ្ធិមនុស្សពីគេហទំព័រអាស៊ីសេរីម្ដងបានចុះផ្សាយឲ្យដឹងតាមរយៈអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ទទួលឲ្យអាជ្ញាធរកម្ពុជាដោះលែងក្រុមជនអនាថាដែលត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីមុនថ្ងៃទី 9 ខែមិថុនាការចាប់ខ្លួននេះគឺដើម្បីរៀបចំសម្រាប់ធ្នាប់ក្នុ
ប្រៃស្ពឺនៅជីរាជធានីភ្នំពេញ ពិធីបុណ្យធំៗនៅកម្ពុជាមិនគួរត្រូវបានប្រារព្ធឡើងដោយមានការចាប់ខ្លួនក្រុមជនអនាថាឬជនទទួលរងគ្រោះបំផុតនោះទេ នេះគឺជាការលើកឡើងរបស់ Human Rights Watch នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួននៅថ្ងៃទី 25 មិថុនា Human Rights Watch លើកឡើងថាក្នុងការត្រៀមលក្ខណៈដើម្បីរៀបចំពិធីបុណ្យដង្ហែនិងបូជាសពលោកជាស៊ីម នៅក្នុងពិធីចម្រើនព្រះជន្មសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុ កាលពីថ្ងៃទី18និងថ្ងៃទី19មិថុនា អញ្ញាធិបតេយ្យបានចាប់ខ្លួនមនុស្សប្រមាណ 100 នាក់រួមមានក្មេងនៅតាមចិញ្ចើមផ្លូវអ្នកគ្មានទីជម្រកអ្នកប្រាស្រ័យគ្រឿងញៀនស្ត្រីរស់ស៊ីផ្លូវភេទនិងជនវិកលចរិតជាដើម Human Rights Watch ថាការចាប់ខ្លួននោះពេលខ្លះធ្វើឡើងដោយមានការគំរាមកំហែងការវាយដំនិងការបៀតបៀនផ្លូវភេទដោយមន្ត្រីប៉ូលីសឬអញ្ញាធិបតេយ្យផងដែរ Human Rights Watch បញ្ជាក់ថា មនុស្សប្រមាណ 100 នាក់នោះគឺជាក្មេងនិងយុវជនមានអាយុចន្លោះពី 2 ខែដល់ 15 ឆ្នាំហើយពួកគេត្រូវបានគេដាក់នៅក្នុងបន្ទប់ 2 ទំហំ 5 ម៉ែត្រគុណនឹង 5 ម៉ែត្រនៅក្នុងមជ្ឈមណ្ឌលអប់រំវិជ្ជាជីវៈព្រៃស្ពឺ គេហទំព័រអស៊ីសេរីដដានេះបានលើកឡើងឲ្យដឹងតាមរយៈនាយករងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិប្រចាំតំបន់អាស៊ីលោកហ្វីរូប៊ឺតសុនដែលបានចាត់ទុកការចាប់ខ្លួននេះថាជាការរំលោភសិទ្ធិមនុស្សនិងបានទទូចឲ្យអាជ្ញាធរដោះលែងក្រុមមនុស្សទាំងអស់នោះជាបន្ទាន់ព្រោះលោកថាពួកគេមិនមានកំហុសឬទោសប៉ីអ្វីឡើយលោកហ្វីរូប៊ឺតសុនមានប្រសាសន៍ថា ដោយសារមណ្ឌលអប់រំដូចជាព្រៃស្ពឺនេះជាកន្លែងដែលមានការរំលោភសិទ្ធិមនុស្សលោកថារដ្ឋាភិបាលគួរបិទមណ្ឌលនេះជាបន្ទាន់ហើយត្រូវងាកទៅផ្តល់សេវានិងការគាំទ្រពិតប្រាកដចំពោះជនដែលងាយទទួលរងគ្រោះ Human Rights Watch ឲ្យដឹងដែរថាកន្លងមកពួកគេក៏បានរកឃើញនូវសកម្មភាពរំលោភសិទ្ធិមនុស្សមួយចំនួននៅក្នុងមណ្ឌលឃុំខ្លួនអ្នកប្រើប្រាស់គ្រឿងញៀនផងដែរ គេថាអ្នកជាប់ឃុំទាំងនោះត្រូវបានគេវាយនឹងទុយោទឹកបន្ទះឫស្សីធៀងថ្នោត ឆក់ដោយដំបងឆក់ឬរងការបៀតបៀនផ្លូវភេទជាដើមរបាយការណ៍ប្រចាំឆ្នាំរបស់មន្ត្រីសង្គមគិច្ចរាជធានីភ្នំពេញបានឲ្យដឹងថានៅក្នុងឆ្នាំ 2014 ក្នុងចំណោមជនគ្មានជំរកចំនួន 539 នាក់ដែលត្រូវបានអាជ្ញាធរចាប់ខ្លួនក្នុងនោះ 445 នាក់ត្រូវបានគេបញ្ជូនទៅឃុំខ្លួននៅមណ្ឌលព្រៃស្ពឺ ក្រៅពី Human Rights Watch កន្លងមកអង្គការការពារសិទ្ធិមនុស្សក្នុងស្រុកដូចជាលីកាដូជាដើមធ្លាប់បានរកឃើញដែរថា មជ្ឈមណ្ឌលព្រៃស្ពឺគឺជាមជ្ឈមណ្ឌលឃុំឃាំងមនុស្សខុសច្បាប់មានការធ្វើទារុណកម្មការប្រព្រឹត្តបទល្មើសផ្សេងៗដូចជាការសេពសន្ថវៈការទុកមនុស្សមានជំងឺឲ្យស្លាប់ដោយមិនបញ្ជូនទៅមន្ទីរពេទ្យជាដើមអង្គការលីកាដូក៏ធ្លាប់អំពាវនាវឲ្យរដ្ឋាភិបាលបិទមជ្ឈមណ្ឌលព្រៃស្ពឺនេះទៀតផង